បាទជំរាបសួរបងប្អូនអរគ្នាហើយថ្ងៃនេះខ្ញុំចង់មកជំរាបជូនដំណឹងបងប្អូនអរគ្នាបន្ទាប់ពីបានឃើញ setter នេះជុកកម្មវិធីរានវិទ្យាត្រូវបានបញ្ចប់នៅថ្ងៃទី15ខែវិច្ឆិកាថ្ងៃទី16ខែវិច្ឆិកាដែលត្រូវជាថ្ងៃខួបកំណើតរបស់ខ្ញុំដូច្នេះខ្ញុំមានកម្មវិធីមួយដើម្បីចែករំលែកនូវសេចក្តីស្រឡាញ់ជូនទៅដល់បងប្អូនអរគ្នាដូចជាការលេងកតារបស់ខ្ញុំជាមួយនឹងសកបកដល់រូបទៀតដែលខ្ញុំអត់ដឹងថាសកបកដល់រូបទៀតជាអ្នកណាគេទេហើយបើសិនជាបងប្អូនចូលចិត្តនៅការសកម្មភាពការដែលខ្ញុំចាប់ដើមលេងបែបអគូស្ទីកជាមួយសកបកទាំង10រូបទៀតបងប្អូនអាចជួយdonate ឬក៏បរិច្ចាគ1ដុល្លារឬក៏លើសពី1ដុល្លារជូនដល់ទីពេទ្យកូម៉ាអូបងប្អូនអាចបរិច្ចាគលើសពី1ដុល្លារក៏បានដែរដែលនឹងចាប់ដើមនៅថ្ងៃទី16អញ្ចឹងសូមចូលរួមទស្សនាការស្ដាប់បទចម្រៀងរបស់ខ្ញុំជាមួយសិល្បៈខតទាំង10រូបទៀតចាប់ពីថ្ងៃនេះបន្តទៅអរគុណច្រើនសូមកុំភ្លេចចែករំលែកនៅសេចក្តីស្រឡាញ់ហើយកុំភ្លេចអាចចូលរួមបរិច្ចាគលើសពី1ដុល្លារក៏បានដែរជូនទៅដល់ទីពេទ្យកូម៉ាអរគុណច្រើនអរគុណចំពោះការបរិច្ចាគថវិការបស់បងប្អូនទាំងអស់គ្នាកូម៉ាកម្ពុជាត្រូវការអ្នកទាំងអស់គ្នាអរគុណសូមជម្រាបលា